បាទគោរពជំរាបសួរអំពូមេងលោកយាយលោកតាខ្ញុំបានទទួលព័ត៌មានពីក្រមគ្រួសារមួយទៀតហើយបាទពីអ្នកម្ដាយកូនដែលមានជីវភាពខ្វះខាតអត្តខិតមែនតើបាទហើយនៅក្នុងនៅចូលមកជ្រៅមែនតើខ្ញុំបត់បែនទំមទៅរកផ្លូវឃើញឥឡូវបានមកដល់ឃើញគ្រួសារគាត់នៅចុងភូមិតែម្ដងបាទចាំមើលទៅជំរាបសួរគាត់បន្តិចមកយាយអើយមកយាយចៅជំរាបសួរណាលបងតាមណាចូលតាមណាមីអូតាមនេះហេបាទចៅសុំចូលបន្តិចបានទេមកយាយគង់ធ្វើអីនោះតាមបាយអញ្ចឹងសុំបាយមកយាយមកពេលបានអត់បាទអូចូលវិជាហៀងណេះណាបាទបាទអរគុណណាស់និយាយពលឹកបាទបាទចៅសុំដាក់នេះបន្តិចមកស្រូបសលេងបាទហើយពងដាំបាយបានហូបអីមកយាយថ្ងៃនេះពងទាកូនធ្វើការយមទិញយមមក3គ្រាប់បាយបាទអញ្ចឹងអំពូមេងខ្ញុំបានមកជួបគាត់ហើយការលំបាកបែបណាខ្ញុំមិនតន់បានសួរគាត់នៅឡើយទេដោយសារលឺតែបងបងគាត់បានផ្ដល់ព័ត៌មានមកបាក់ធម្មតាមែនទេណាបាទខាងកូនក្នុងពោះ3ខែប្តីរត់ចោលដល់ដកស្ទូងពោត្រង់កើតកូនមកមកយើងអង្គុយលើនេះមកក្តៅហ៎អត់អីទេពីលោកក្តៅពីនេះអត់អីគុញដីទៅគុញដីហ៎បាទណែនោះនោះត្រូវមិនត្រូវមិនបងអូនខ្ញុំប្រមួយទៅរត់ចោលរៀបសួរគាត់ក៏បាទមួយគីឡូមកយាយឈរក៏បានមកយាយឈមឈរឡើយណាបាទថ្ងៃនេះខ្ញុំមានជំនួយពីសប្បុរសជនបាទពីអ៊ំស្រីបូរ៉ាកានហើយនឹងក្រុមគ្រួសារកូនចៅរបស់គាត់ហើយនឹងអ៊ំស្រីសវីហេងនឹងក្រុមគ្រួសារកូនចៅគាត់សត្វតែជាសប្បុរសជនខ្មែរគាត់នៅប្រទេសអូស្ត្រាលីណាមកយាយណាបាទហើយបងបងជួយចិត្តនេះបន្តិចអត់ត្រូវជាមិនត្រូវជាកូនកូនតែមួយហ្នឹងមានតែមួយអូមានតែមួយហ្នឹងណាឥឡូវមកយាយសុំចៅសុំស្គាល់ឈ្មោះបន្តិចមកយាយដែលឡុងវឿនមកយាយឡុងវឿនបច្ចុប្បន្នម៉ានហើយខ្ញុំទៅ55អូទៅ55តែសុំទោសមកយាយណាឃើញប្រភពខ្ញុំស្មាមកយាយខ្ញុំនឿយហត់ស្មាមកយាយចិត្តអីជាងអញ្ចឹងហៅអ៊ំវិញណាហៅអីហៅមីងហៅអីតាមធម្មតាត្រូវហៅមីងផងហាជាងបើឥឡូវហៅអ៊ំទៅពីមកយាយមកត្រឹមអ៊ំអញ្ចឹងណាជួនណាឬអីចាយឬអញ្ចឹងទៅខ្វះខាតរត់ទៅកាប់អ៊ំយកឲ្យគេនោះអូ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 នេះមកអ៊ំមកអ៊ំទៅកាប់ណាកាប់នៅដល់ណាអ៊ំណមកដុំសមោកអីហ៎អូឆ្ងាយឆ្ងាយទៅដើរដើរឡើងទុនជើងទុនដៃខ្ញុំឡើងហៅហើយគ្រួសារគ្រួសាររបស់មកអ៊ំលោកតាលោកចៅតាំងក្នុងពោះ3ខែហ៎កូនតាំងតាំងបងប្រុសណាក្នុងតាំងកូនក្នុងពោះ3ខែហ៎កូនណាកូននេះហ៎កូនហ្នឹងអូតាតាតាម្នាក់អញ្ចឹងណាតាមួយហ្នឹងបាទបងអាយុប៉ុន្មានហើយបងសុំសុំនេះតិចណា24អញ្ចឹងខ្ញុំហៅប្អូនវិញណាហៅហៅប្អូនមកមកចិត្តតិចសួរតិចបាទហើយប្អូនប្អូនលឺមិញលឺមកអ៊ំថាធ្លាប់បួសធ្លាប់អីដែរអូពីមុនពីមុនជួយបងថាគឺជួយបាននេះដល់ពេលខ្ញុំមិនមានទីគេបាត់ដៃទៅទីគាត់ឈឺគាត់អីចឹងទៅបាទគាត់ខ្សោយរឿងដូចថាយ៉ាប់កម្លាំងយ៉ាប់កំហែងហ្នឹងក៏ខ្ញុំនេះទៅមកជួយធ្វើការធ្វើអីដើម្បីផ្ដល់ជាតិចតួចអីចឹងទៅអ្នកស្រុកចិត្តខាងបងប្អូនភូមិផងលបងក៏គាត់ជួយចឹងទៅឲ្យកអីចឹងទៅខ្វះខាតចឹងទៅហើយតាំងពីសំវិរៈកង់អីចឹងអ្នកស្រុកគេថានេះឥឡូវអ៊ំឲ្យមួយចឹងទៅហើយក្រោយមកចឹងទៀតទៅក្មួយក្មួយចឹងក៏គ្នាវាអាណិតជាឲ្យអ្នកអត់ចឹងទៅសុបីតថាទូរស័ព្ទជាប្រព័ន្ធខ្លួនប្រើខ្លួនឯងក៏មានដែរបាទតើមានការអីទៅជួបបងប្អូននៅក្នុងភូមិទៅខាងត្បូងអីចឹងដូចនៅខាងត្បូងជួក្រុមង້ອຍហ្នឹងគឺសិតបងប្អូនអីចឹងដល់មានការអីជីកដែងកង់ហ្នឹងទៅជួបគាត់ផ្ទាល់ទៅមានការអីត្រូវនិយាយពីការងារអីត្រូវដកស្ទង់ត្រូវធ្វើអីធ្វើអីតទៀតទៅជួបគាត់ផ្ទាល់នៅខាងជើងក៏ចឹងដែរអត់តតែមែនតើទីថាផ្ទាល់ច្រកយាយខ្វះខាតច្រើនគាត់គាត់ទៀតក៏អត់នៅដែរបាទខ្ញុំដល់រៀនចាយឃើញវាតង់យកមកក្រែលដែរដល់ចឹងទៅបានអ្នកស្រុកគាត់ខ្ញុំនឹកឃើញចង់អង្គុយជួងជ្រើចឹងទៅហើយខែធ្វើស្រែចឹងទៅដើរដកដើរស្ទង់តាំងពីគ្រប់ហូតចឹងខ្ញុំហើយដាំបាយមកមកអ៊ំដាំបាយបដាបដាតតដាំដាក់អីខ្ញុំឲ្យដកស្ទង់ដកអីរហូតដល់ខាងពាំងវាគាត់ដើរចឹងណាបាទបាទហើយកង់ហ្នឹងគឺអ្នកស្រុកគេឲ្យចឹងមកទៅខូចខាតយើងយកទៅធ្វើនៅជើងបាទធ្វើហ្នឹងគឺអ្នកស្គាល់ចឹងទៅគាត់យកខ្លះគាត់មិនយកខ្លះចឹងទៅគាត់ជួយដែរហើយតែជួយប្រើប្រសងជួយឲ្យសពថ្ងៃគាត់ជាសមាជិកដូនជីដែលជាអ្នកបំរើដល់ប្រសងផងគាត់ជាអ្នកបំរើឲ្យប្រសងចឹងទៅដូចថាដាំចង្ហាន់ធ្វើឲ្យគាត់ចូលឯកពីនប្រសងទៅគាត់ជាសមាជិកដែលជាអ្នកត្រួតត្រងដល់ប្រសងឲ្យមកវិញចឹងទៅអ្នកស្រុកចឹងទៅតាមលទ្ធភាពដែលគេមើលឃើញអត់ចឹងទៅជាពិសេសគឺអញ្ញាធមូលដ្ឋានក៏លោកបានយកចិត្តទុកដាក់ដែរបាទនេះគាត់
ខ្ញុំនិយាយកាត់បងនិយាយកាត់ប្រសាសន៍បងតិចនេះថាបងដែលមករកឃើញនិយាយឱកាសប៉ុតណាបងកាត់ប៉ុតហើយគាត់ផ្ដល់ព័ត៌មានគាត់នាំមកទេបើតាមតែមករកខ្លួនឯងរកបាត់បែនដល់ទេអត់ឃើញមែនហ្នឹងបងហ្នឹងក៏គាត់ជាមែនជាអ្នកនេះដែរគាត់ថាបងហ្នឹងក៏គាត់មានប្រពន្ធនៅខាងបងប្អូនខ្ញុំបាទស្រុកកំណើតគាត់គឺនៅខាងដែលភូមិកោះស្នាសង្កាត់ស្នោយើងខាងត្បូងនេះបាទគឺអត់មានអីទេគាត់អ្នកចំណាយដែរគាត់មកយ៉ាងទៅឃើញយ៉ាងទៅហើយជួនអីយាយគាត់លាក់លាក់រើសអេតចាយតាំងពីនោះយ៉ាងមកខ្ញុំទៅទទួលទៅយកគាត់យ៉ាងទៅបាទហើយដូចថ្ងៃមកគាត់អត់ចេះជីកង់ទេតាំងពីសង្គមបាទតាំងពីដើមឡើយគឺគាត់អត់ចេះជីទេបាទហ្នឹងខ្ញុំជម្រាបជូនបងបងទាំងអស់ដើម្បីឲ្យអ៊ំអ៊ំដែលជាសប្បុរសជនមួយអត់ដឹងបាទគាត់និយាយទៅអត់ដាច់ចេះជីកង់ទេបងនឹងក៏មិនមែនថាខ្ញុំនិយាយបំភ្លឺបំផ្លែងអីដើម្បីយកមកឲ្យតួកំសត់គួរអីណាគឺពិតចឹងមកបាទគឺគាត់អត់មានចេះទេកង់ក៏អត់ប្រសពម៉ូតូឡានក៏ដែរនេះទេបាទហើយដូចថាចង់ធ្វើដំណើរទៅណាមកណីចឹងអ្នកជិតខាងនឹងស្ដីគាត់ទៅដប់ទៅនេះទៅនោះជូនទៅ100ចឹងទៅមកវិញមកហើយបើមានអ្នកស្គាល់អ្នកអីវិញមកគេដប់ពីហ្នឹងមកផ្ទះវិញមកមានលោកឲ្យគេទៅបងតិចតួចអីចឹងទៅបាទចាក់មសុទ្ធចាក់សាំងចាក់ព្រេងជូនគេទៅក៏គេឲ្យចឹងណាបាទហើយដល់កាត់ពាក្យបងអូនមិនតិចចូលរងថ្ងៃដល់ពេលបងអូនក្រោយពីយើងថាលៀបភ្នោះអញ្ចឹងត្រូវណាបាទយើងលៀបភ្នោះមកដោយសារអីឃើញញោមស្រីឃើញម្ដាយគាត់ពិបាកនៅម្នាក់ឯងយាយគាត់រឿងពិបាកបាទហើយដល់ពេលបងអូនមកអញ្ចឹងយើងបានធ្វើអីជួយសម្រាលអីគាត់បានខ្លះហ៎បងបានដែរបានតាំងពីផ្គត់ផ្គង់ជួយគាត់ឈឺអញ្ចឹងទៅផ្ដាល់ជាកម្លាំងអញ្ចឹងទៅឆ្នាំពេទ្យឆ្នាំតកៅអសុទ្ធបរានឆ្នាំខ្មែរយើងហ្នឹងហើយគាត់អញ្ចឹងទៅហើយតាំងពីអង្គរជាក្រេះខ្ញុំក៏ផ្ដាល់ជូនគាត់ឲ្យទៅដើម្បីឲ្យគាត់យកទៅសម្រួលទុកលំបាកអំពីអង្គរហ្នឹងយកអង្គរហ្នឹងមានគេបើកឲ្យយើងមកយើងយកមកឲ្យគាត់អញ្ចឹងណាយកមកផ្ដាល់ក្នុងមួយខែមួយបេទៅខាងនៅខាងលិចនោះទេប៉ុន្តែយើងខ្វះខាតអីយកមកផ្ញើគាត់អញ្ចឹងទៅជូនអីផ្ដាំតាមអ្នកស្រុកអញ្ចឹងទៅអ្នកស្រុកទុកដាក់ដល់គាត់មកពីធ្វើការមកពីរឹសធ្វើការរឹសអេតចាយរឹសអីហ្នឹងវិញគាត់អ្នកស្រុកវាយកផ្ដាប់ផ្ដាដែលខ្ញុំផ្ញើហ្នឹងគេយកមកឲ្យគាត់មកគាត់ថានេះវឿនកូនបងឯងឬកូនអ៊ំឯងផ្ញើមកចេះមួយចេះពីរអញ្ចឹងទៅគាត់បានទទួលអញ្ចឹងទៅតាំងពីបច្ច័យតិចតួចអញ្ចឹងទៅគាត់ហ្នឹងក៏មុនណាបាទដល់ពេលឥឡូវនេះបងអូនបានមកនៅជុំគ្នាមួយគាត់នៅពីអ្នកម៉ែរាល់ថ្ងៃនៅជុំគ្នាណាពីអ្នកម៉ែឯងកូនវាលោកនេះឈ្មោះហើយជុំមានគ្រួសារមានប្រពន្ធនៅទេខ្ញុំនៅទេមានស្អីរកនៅទេបាទយើងអត់រកឬក៏មិនអត់តន់ចង់យកនៅទេតន់បំរើម្ដាយសិនឬក៏មិនបងនៅចង់បំរើឲ្យគាត់ដូចថាគាត់វារៀងដូចថាមិនតន់អ៊ីចឹងណាព្រោះតើកាលណាយើងយកទៅអាចចោលគាត់ឬមួយអាចគេថានេះចឹងយើងនៅធ្វើម៉េចដើម្បីផ្ដាល់បាទជាជំនួយកម្លាំងឲ្យគាត់ទៅបាទអង្គពូមេខ្ញុំកាត់ប្រសាសន៍បន្តិចចំណុចហ្នឹងគឺបងអូនគិតហ្នឹងខ្ញុំក៏មិនថាម៉េចទេប៉ុន្តែខ្ញុំគ្រប់ត្រដូចថាណាមួយវ័យបងអូនក៏មិនទាន់ជាជ្រាលជ្រែងណាស់ណាទេវ័យ20ជាងហើយការយល់ឃើញរបស់គាត់គាត់យល់ថាធម្មតាយើងខ្លួនមួយកាលណាតែយើងមានគ្រួសារទៅយើងបែងលែកអាពេលវេលាធនធានឬក៏ការស្រឡាញ់ការមើលថែអីទៅគ្រួសារយើងខ្លះអញ្ចឹងតិចច្រើនអីអាចនឹងអ្នកខ្លះគេកូនប្រពន្ធចិត្តបានមិនអីណាចាំប្រពន្ធចិត្តមិនបានយើងផងរៀងអត់ផងងាកម៉ែងាកម៉ែវវគេហៅថាបោះឈូងចោលអង្គញអីមុនខែចូលឆ្នាំវាក៏មានដែរយើងធ្លាប់មានហើយរឿងរ៉ាវហ្នឹងបាទអញ្ចឹងហើយឃើញថាចុះបច្ចុប្បន្ននេះបងអូនធ្វើការងារអីឬក៏យើងជួយរកកម្រៃអីខ្លះបានជួយផ្គត់ផ្គង់ម្ដាយអីបងទៅធ្វើការដែរបងដែរជម្រាបជូនដល់អស់លោកជាពិសេសសពរបស់ជនខ្ញុំយកសពថ្ងៃខ្វះដែរការងារនឹងប្អូនទៅជាដែលក្មួយរបស់ញោមនឹងម្ដាយនឹងខ្ញុំនឹងប្អូនខ្ញុំចដូនមួយវាហៅទៅធ្វើចាក់អីតិចតួចហ្នឹងទៅចាក់គូលចាក់អីបោះអត់បោះអត់វាយអីឲ្យគេនៅក្នុងភូមិហ្នឹងណាបាទបាទធាក់កង់នឹងទៅដល់ព្រឹកមិញទៅរហូតត្បូងបាទបាទទៅរហូតខាងត្បូងបានជួយចាក់សាបចាក់អីហ្នឹងបានខ្ទង់10000ហ្នឹងយកមកហ្នឹងគាត់តែទិញនេះទិញនោះឲ្យគាត់បាទភាសាទៅមានពងទាហ្នឹងហើយបាទដែងនេះហ្នឹងអ្នកស្រុកគេឲ្យតាមផ្លូវប្រដាក់អញ្ចឹងមកយកមកអញ្ចឹងទៅមានបាទអញ្ចឹងទៅហើយមលូឆ្លាឆ្នាំចុកគាត់ភាសារត់ដងហ្នឹងនេះរបស់គាត់ហ្នឹងទិញចូលអញ្ចឹងទៅមានហើយព្រឹកសំមិញហ្នឹងបានខាងត្បូងខាងកើតនេះគេហៅភូមិចុងខ្នល់ហ្នឹងគឺ
គាត់ឲ្យជាសាច់ជ្រូកបាទអាសាច់ជ្រូកនឹងយកមកនឹងគាត់ឲ្យយាយយ៉ាងទៅអឺយកទៅចុះគាត់អត់មានម្ហូបពីម្សិលមានត្រីអាំងមួយនឹងហូបអញ្ចឹងទៅហើយខ្ញុំម្សិលទៅធ្វើការតម៉ោង6បានមកដល់ផ្ទះស្មើនឹងតម៉ោង6ល្ងាចស្មើនឹងយប់ជាងនឹងបន្តិចថាយប់ជ្រៅមើលឡើងឃើញមិនស្មើនឹងបាទមិនស្មើនឹងអឺតាំងដោយសារកាលនេះវាចាក់បកគោលទៅវារៀងចង់អស់អីធ្វើក៏បករៀងភ្លឺភ្លឺមកវិញមកដើម្បីជួយគាត់ផងមើលជួយស្រូវអីអញ្ចឹងទៅគាត់ទៅមើលដេញគោដេញអីចំណាប់ស៊ីដេញស៊ីបរោះស៊ីអីហ្នឹងបាទហើយផ្ទះសបែងនេះដល់ពេលខែភ្លៀងចេះវាលិចវាធ្លុះធ្លាយមិនខ្លះហ៎បងវាលិចនេះបងលិចទាំងអស់បាទលិចតាំងពីកន្លែងសម្រាមលិចអីយ៉ាងទៅសុំសុំមើលបន្តិចណាបាទជឿចឹងបាទយើងអត់មានភ្លើងបើកទេណាភ្លើងមានសូឡាបងនឹងក៏ជាក៏យប់តិចបានភ្លើងលុយរបស់ខ្ញុំទិញដាក់ឲ្យភ្លឺហើយបាទបើយើងចង់សាកតែមុនមានតែគុយបងបាទមានអគុយសាក់ផ្ទះគេហ្នឹងទៅសុំភ្លើងផ្ទះយាយមួយដែលនៅចាស់ហ្នឹងបាទគាត់អគុយហ្នឹងសុំភ្លើងសាក់មកស្ទុះយើងយកមកវិញមកបាទហើយមានអីមានតែវិជ្ជាមួយហ្នឹងតែលិចធ្លុះអស់ហ្នឹងវាធ្លុះអស់វាមុននេះអស់ហ្នឹងបាទតាំងពីដែរទាំងអស់ហ្នឹងហើយខ្ញុំដឹកទៅនេះតាហ៎សម្រាប់ក្រុមវិញចាខ្ញុំវើកន្លងនេះកូនមាននោះអូកូននៅលើគាត់សម្រាប់លើទេមិនចាំគាត់ដៅស្អងគាត់នេះក៏ទេដល់រឿងអិតចាយឃើញយកតិកទៀតក៏ហក់អីហ្នឹងដល់រឿងអិតចាយឃើញគេស្គាល់បាញ់គេក្របអីហ្នឹងគេក្របនេះបងគេដាក់បដានគេនោះអានេះគាត់ខ្ញុំគ្រាប់ដេញដែរនេះគេដេញដីហ្មងនេះក៏ហក់អីថាអត់អរហើយអត់ក៏ហក់ឯងអត់មែនចាអត់មែនតែកសល់ម៉ានបងក៏មើលនេះកោឯងកោប៉ាំងគាត់មួយម្ដងម៉ានបាទតែម្ដងម៉ានតែមកត្រីមកអូបគេឲ្យសោបាទមិញតប្រហែល10000គីឡូអង្ករណានេះយើងយើងទិញគេជូនអង្ករមកអ៊ំកអហ៎បាទទិញគេកន្លះបាវយើងទៅអូនទិញបាទទិញគេខ្លះយើងទៅហើយទិញគេខ្លះយើងទៅឲ្យខ្លះមកជួយឲ្យបងគាត់នឹងទៅជាអ៊ំខ្ញុំគាត់ឲ្យខ្លះឲ្យខ្លះថាអត់អត់ច្បាស់ជាអត់ហើយខ្ញុំមានច្បាស់ជាមានហើយមកគាត់ទេឲ្យខ្លះគេមិនថាខ្ញុំមានថាអត់មិនថាខ្ញុំអត់ថាខ្ញុំមានណាបាទដល់រឿងចាយគេថាក៏ឃើញខ្ញុំផ្លិតគេច្រើនមើលម៉ូតូគេបាទដែលដល់ជាងទៅខ្ញុំមកគេថាមិនថាគេអីធ្វើរឿងគេបាទហើយល្ងាចឥឡូវល្ងាចនេះបានមកហូបអីមកអ៊ំពងទាហ្នឹងណាមើលពងទាណានេះបាទខ្ញុំដាក់បាត់ខ្ញុំហ្នឹងបែកអស់ហើយណាបាទយាយអូយទិញទីងៀតព្រឹកឲ្យមកនេះបែកតាបែកអស់ហើយអ៊ំពូមីងយកទៅក្រៅមកអ៊ំណាបាទខ្ញុំសិនទេទេខ្ញុំដាក់បាយប្អូនដាក់យ៉ាងអូសេតាំនេះដាក់លើនេះហ្មងណានេះពីអឺបែកអស់ហើយអំពុំហ្នឹងចាំរហូតខោយកទឹកមកមើលលាងអានេះដាក់ខ្ញុំគេឆៅបាយអត់អីតែឆ្អិនតែនេះហើយហើយខ្ញុំបាទនេះក៏ខ្ញុំឆ្អិនរបស់គាត់តែហើយហើយដាក់លើឲ្យងើកអត់ណាស់នេះឆ្នាំគេឲ្យដែរមានស្អីអូអត់ចប់នឹងព្រះរបស់លោកឲ្យចាននេះឆ្នាំលោកឲ្យ3 4ដែលគេលួចអស់លីខ្ញុំនៅក្រៅភូមិមកមុនហើយដីកន្លែងដីមកយាយនៅមកអ៊ំនៅនេះមិនដីយើងឯដីគេដីខ្ញុំទេដីបងសុំគាត់នេះគាត់ហាមមានលួចអាចបងឲ្យអញងោមកខែ100,000 ហ្នឹងទៅតែខ្ញុំរត់បានដែរចូលរត់បានយើងចេះនៅសិនណាចេះនៅសិនទៅថ្ងៃណាមានថ្ងៃហ្នឹងរកសងគាត់ជាងទៅមកខ្ញុំវាអីទីពឹងមានតែអត់ចាយនៅខែដកស្ទូងបានយកមកឲ្យគាត់ខ្លះហូបខ្លះទៀតទៅបាទចាទីហូបអីហូបយើងទៅហើយបាត់ប៉ណ្ណឹងរៀងរួចការងារនៅមកហើយហើយមកហើយក្មួយសួរបន្តិចមើលសួរចង់ដឹងការម្បាក់មកអ៊ំអីខ្លះឲ្យយាយតាអ៊ំពូមីងគាត់ស្ដាប់ខ្ញុំគាត់ណាសួរគាត់មកត្រួសមិញមើលរឿងរ៉ាវប្រវត្តិអីឃើញខាងប្របាក់មែនអ៊ំពូមីងមែនអត់ក៏ហើយតាឥឡូវមកអ៊ំប្របាក់អីថ្ងៃនេះក្មួយខ្ញុំអត់មួយមានជំនួយសប្បុរសចាស់ហើយមកអ៊ំថាឥឡូវបាទមកជួបគ្នាណាមកអ៊ំណាជួបគ្នាសិនទៅនិស័យត្រូវមកអ៊ំហ្នឹងហើយត្រូវមិនស្អាតមកអ៊ំអ្នកបាត់ជើងជូនអឺអត់ទេអត់ទទួលមកអ៊ំអ្នកជឿបនបាបឲ្យក្មួយក៏អ្នកជឿបាទដោយថាសិននិស័យបានមកជួបគ្នាឥឡូវថ្ងៃនេះក្មួយផ្សាយជូនទៅអ៊ំពូមីងយាយតាដែលគាត់
ចិត្តបនចិត្តធัวគាត់ធ្វើជំនួយនៅសប្បុរសជននៅគ្រប់ទីកន្លែងលើមកអ៊ំបបាក់អីអាផ្ទះលិចធ្លុះធ្លេអត់អង្គដាច់ពេលអីបបាក់មិនមកអ៊ំមានប្រសាអស់ក្មួយផ្សាយជូនមកដាច់ពេលថ្ងៃណាដាច់ទៅថ្ងៃណាដែលនេះយើងទៅលួយថ្ងៃណាអត់មក100គ្មានលួយមកកប៉ាល់មាននេះផងមើលថ្ងៃហ្នឹងមានប៉ុន្មានលើថ្ងៃហ្នឹងអត់អត់អលីងមានលីងមានមលូឆ្លាក៏ហកអីមើលថាអត់អត់ដល់មើលកប៉ាល់មានច្រើនតែអត់មានលួយដាក់អត់នេះអត់បាទអាលោកអោដល់យើងទៅអូខ្ញុំជារោជាធ្វើទៅគេថាមិនថាទៅជាធ្វើជារោទៅយើងអោដល់ឲ្យខំតស៊ូបាទបើមិនតស៊ូណាឲ្យយើងហូបខ្លួនទីពឹងខ្លួនបាទចាខ្ញុំទៅលៀងចានប្រសងណាបាទខែចូលឆ្នាំចឹងលោកអោគូយកមកលោកមិនអោគូលហើយទៅគឺយកតបុនទៅបាទខ្ញុំអត់ចង់បានអីយកតបុនហ្មងណាបាទព្រោះលោក7ឆ្នាំហើយនៅទៅវត្តបងព្រៃយើងដែរខ្ញុំគិតថាដើរយើងនេះជារស់យើងធ្វើយើងទៅណាថាមិនថាទៅអត់អីកុំអោយគេថាមួយនឹងដល់ស្អីដល់អង្គុយដល់ជឿបុលគេស៊ីខ្ញុំអត់មានអីហូបនឹងឃ្លានទៀតធំចង់ផឹកទឹកផ្លែឈើហើយតែដល់ដល់ចឹងទៅអត់ធំមានណាមានគេនឹងហូបហ៎ដែរមានអីហូបឆ្ងាញ់ហ៎មកអត់ទេចុះហោះថ្ងៃបាយមកហូបអីមកអ៊ំពិសាមួយអីគេហ៎ណានេះសាច់សាច់ត្រីសាច់ជ្រូកឡើយអស់មកអាំងខ្ញុំអាំងអាំងព្រឹកមិញហើយខ្ញុំសំណោះតពងទាមកនេះហ្នឹងហើយអត់ទេដាក់ចហុយលើហ្នឹងបែកអស់ហើយមកអ៊ំយកធ្វើម៉េចនេះដាក់ចហុយលើដើម្បីជាងស្គរចហុយមិនជានទេណាអត់ទេទៅចំហុយសម្អោចូលអស់ហើយមកអ៊ំអត់អីទេហ្នឹងអរគុណណាអរគុណជឿអត់អីទេខ្ញុំគេតែដើរទៅខ្លួនទីពឹងខ្លួនហើយបើយើងរត់បានណាព្រោះដើរតនេះនោះយើងទៅងំគេថាមួយនឹងស្អីបើខ្ញុំគេតែដើររត់ទៅចាំខ្លួនទីពឹងខ្លួនអន់ជាខំប្រឹងបាទបើមានមិនណេកទីផ្ដាមួយលើមកជួយដែរខ្ញុំគិតចាំខុសត្រូវមកចាកុំអត់ទៅយើងដើរលួចគេបាទដើរលួចគេអាហ្នឹងខ្លួនរាំងនឹងលួចគេអត់ទេសួរសុកខ្ញុំនឹងមើលសួរគិតក្មួយភាសាខ្ញុំមិនដាច់ដើរលួចខ្ញុំប្រឹងសួរគិតមកប្រើទៅនេះក៏អស់ដែរខ្ញុំប្រើ5ឆ្នាំវត្តភ្នៀតនៅបាទហើយផ្ទះម្អមភ្លៀងមកលិចមិនមើលមករហងាយផ្ទះហ្នឹងនៅបានអត់ខែភាសាចូលដល់លេចឡៃណាឥឡូវនៅអត់បានឡៃណាមកនិយាយលេចទាំងអស់នេះលេចមើលលេចទាំងអស់មកជិតទាំងអស់ឡៃសម្រាប់បើយើងចូលបើយើងនេះតើយើងរើសង្ស័យដាក់ថ្មីបានវាលេងលេចណោះបញ្ចាំងក៏វាធ្លុះធ្លេក៏អញ្ចឹងវាហិរតូចតូចវាមិនសើអីបិឈរដែរមើលបាត់បតបលអ៊ំពុំខ្ញុំបាត់តែនេះកាត់បាត់តែនេះខ្ញុំបាត់តែនឹងនេះអាស្កុតយកស្កុតមកបាត់តែនេះបាត់ស្កុតផងបាត់ដែរកាវផងនេះកាវកាវណាបាត់ហើយកាវវែងវែងនឹងបាត់ទីងមកអត់មាននេះអត់ធ្លាប់ហ្មងនឹងទៅណាអូអ៊ំនេះទៅរកមកមកទៅរកចូលក្រុមហ្នឹងបាទតើអត់វាតអត់ខំដើរឬឃើញតំគេរួគេដាក់ផ្ដាននោះឥឡូវមើលចង់ឲ្យសប្បុរសជនជួយអីមកអ៊ំបានខ្លះមកអ៊ំមានប្រសាសន៍ចៅផ្សាយជូនមកលើកដៃជាពះអំពាវនាវសប្បុរសជនក្នុងប្រទេសក្រៅប្រទេសសុំតាដែលធ្វើផ្ទះឲ្យនៅតិចមកដីនឹងធ្វើបានអត់បានពួកបិទបាំងមិនបាច់ធ្វើថ្មីក៏បានតែមកពួកឲ្យចិត្តក៏បានណាមកចង់ធ្វើបវលទៀតនឹងបែបទៅជើងទៀតតិចបាទអូយើងធ្វើហើយយើងបើកផ្លូវបានផ្លូវទៅនោះវិញបាទចេះខ្ចូលផ្សាច់មកអូអានេះយើងបដោយថ្ងៃភ្លៀងពីលាច់មកសាច់យើងដាក់មុខទៅនេះយាចង់ទៅឲ្យបវាយឲ្យវិញបាទហើយអង្គរចប្រៃអីមើលជួយមកអស់មិនដល់ប៉ុណ្ណឹងតើមើលមានដល់ប៉ុណ្ណឹងតស៊ូទៅរើសចៃនេះចេះឈឺជាអីយើងទៅបានចេះទៅតែខ្ញុំចេះទៅខ្ញុំមកជួយណាស់ញ័រញ័រនេះបាទថ្ងៃទៅទឹកងាត់ជុកជុកជុកមកជុកងងាត់ជុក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 មិនដាច់យកអញមកទេនៅក្នុងចិត្តណាបាទមកឥឡូវខាងមុខតិចមកអ៊ំណារឿងភ្លឺនេះមកខាងក្រៅតិចនៅនេះរៀងងឹតមកឡើយនេះហ្មងភ្លឺឲ្យឃើញផ្ទះវិឡាស្កឹមស្កៃរបស់មកអ៊ំហ្នឹងបាទស្កឹមស្កៃហ្នឹងហើយនឹងគេជួយទៅផ្ទះហ្នឹងបាទតែគាត់ស្លាប់បាត់ហើយឥឡូវសប្បុរសជនបានមកឃើញបានឃើញក្រុមគ្រួសារដល់គ្រួសាររបស់អ៊ំស្រីបាទហើយនឹងក្រុមគ្រួសារគាត់បានឃើញពីផ្ទះសំបែងរបស់គាត់ហើយហើយគាត់មិនមានសំណូមពរអីច្រើនទេបាទលើកមរៀម10មានតែសុំសប្បុរសជនបានជួយផ្ដល់ការប្របិតបាំងអីផ្សេងផ្សេងបាទដើម្បីឲ្យគាត់បានរស់នៅបានសំរម្យល្អប្រសើរហើយជាពិសេសគឺស្បៀងអាហារអីផ្សេងផ្សេងសម្រាប់ជួយឧបត្ថម្ភមកដល់គាត់ផងបាទហើយសម្រាប់ថ្ងៃនេះខ្ញុំមានជំនួយឧបត្ថម្ភថវិកាខ្លះជូនមកអ៊ំទុកពេញមហូបទៅទីណាណាជួយទៀតនេះជាល្អទឹកណាណាជួយព្រះស្បាំងធေါ်បាទជំនួយឧបត្ថម្ភនេះ
ថាវិការរបស់អ៊ំស្រីបូដាកានហើយនឹងកូនគាត់នៅអូស្ត្រាលីមានពីរគ្រួសារណាមកអ៊ំណាអ៊ំស្រីបូដាកាននិងកូនកូនរបស់គាត់នៅអូស្ត្រាលីហើយមួយទៀតអ៊ំស្រីសវីហេងនិងកូនកូនរបស់គាត់ដែរនៅអូស្ត្រាលីដែរអញ្ចឹងដកជំនួយជួយទៅដល់អ៊ំ120,000ស្មើនឹង30ដុល្លារណាមើលឥឡូវរាប់1 1 2ថ្ងៃនេះអ៊ំសុបាយចិត្តម្ដង3 4 5 6 78 9 10 11 12 30ដុល្លារស្មើ120,000ស្អាតទៅវត្តបាយអូស្អាតបានទៅវត្តទេទៅសល់ទៅតាអូឥឡូវក៏ចង់ទៅអស់វាយមើលតែពីងទឹកខ្ញុំក៏អត់មានអីដាក់ទឹកដែរភ្លៀងមកមិនចឹងអត់ពីងមែនអ្ហ៎លេចទឹកអស់ហើយនេះពីងលេចមើលណាលេចអស់ហើយបាយអស់ហើយមើលអំដងដាក់ចង់ឲ្យគេបវលផ្ទះនេះទៅនោះកុំឲ្យទឹះរបងទេអូកុំឲ្យទឹះបាក់ធំទឹកបាក់ចងពីងបែកអស់ហើយបែកហើយមើលទៅមានស្អីខ្ញុំលឹកធ្នមធ្នមខ្លាច់បែកណាយ៉ានោះក៏បែកដែរគេឲ្យមកគេធ្វើផ្ទះវិឡាទៅគេសេះសតគេធ្វើអាងថាថ្មីទៅបាទបាទជួយគេដឹកមកអស់តែមហូបអីងាយនឹងវាសាមកពេលឲ្យឆ្ងាញ់មិនអីទៅហ្មងអរគុណឯណាបាទបាទបាទមើលមើលឥឡូវអរគុណម្ចាស់ជំនួយសិនអ៊ំស្រីដែលគាត់ខំជួយបាទងាយអរគុណម្ចាស់អ៊ំស្រីបានជួយសូមឲ្យបានសុខបានសុខចម្រើនណាយណាជំរះច្បាំងធัวកុំឲ្យស្គាល់ក្រោចគាត់តាមានកុំឲ្យមានជំងឺរកកាត់អាជីសុខបានបាទអូនខាងនេះមកបានបានតំណាងបាទហើយទៅវត្តហើយបាទហើយបងអូនមានអីនេះជួបហើយគាត់ដល់នៅអត់ទេបងអូនមានពាក្យពេចអីជូនពរទៅអ៊ំអ៊ំគាត់នៅខាងអូស្ត្រាលីគាត់សូមជូនពរជាចុងក្រោយមានពាក្យពេចសប្បុរសជនទាំងអស់ជូនពរប្រសិទ្ធពរជ័យគាត់បានជួយជ្រោមជ្រែងអរគុណជូនពីសំណាក់ផ្ទះរបស់ខ្ញុំដែលខ្វះខាតនៅផ្សេងផ្សេងអត់ទាន់ត្រូវការប្រើប្រាស់ជាចាំបាច់នៅក្នុងផ្ទះនេះអញ្ចឹងក៏សូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅសុខទាជនទាំងអស់នោះក៏សូមរោគភាពជាធិបាននៅសេចក្តីសុខសេចក្តីចម្រើនបាទអញ្ចឹងខ្ញុំបាទក៏គោរពអរគុណទៅដល់អ៊ំស្រីបូរកានអ៊ំស្រីបាទសវីហេងនិងកូនក្មួយសាច់ញាតិរបស់គាត់ទាំងអស់សប្បុរសជនខ្មែរដែលនៅខាងអូស្ត្រាលីបានជួយឧបត្ថម្ភដល់អ៊ំស្រីហើយបងប្រុសបាទឃើញក្រុមគ្រួសារគាត់បាទមានបាទនឹងសុខបាយទៅអីអស់បាទបាទអ៊ំបាទមកមកចូលឡើយនេះបន្តិចទេបង្ហាញមុខឲ្យទៅអ៊ំអ៊ំគាត់មើលឃើញបន្តិចស្អែកបានទៅវត្តហើយណាអ៊ំណាបាទអាចទៅវត្តបាទនឹងទៅរកបាទរកអីនឹងទៅបាទអញ្ចឹងឲ្យជូនពរជូនបនបាទជូនពរជូនបនទៅអ៊ំអ៊ំម្ចាស់ជំនួយទាំងអស់បានសេចក្តីសុខសេចក្តីចម្រើនគោរពអរគុណអ៊ំស្រីបូរកានអ៊ំស្រីសវីហេងម្ចាស់ទៀននិងកូនចៅគាត់ទាំងអស់សាច់ញាតិអីនៅខាងអូស្ត្រាលីនិងបងប្អូនកូនខ្មួយគាត់នៅខាងស្រុកខ្មែរដែរដែលបានផ្ដល់ជំនួយបន្តរហូតមកដល់ខ្ញុំនេះខ្ញុំបានយកមកជូនដល់គ្រួសារគាត់ហើយបាទស្ថិតនៅភូមិនេះគេហៅភូមិអីបងខ្នំភូមិបឹងខ្នំសង្កាត់ពុនសាំងខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញបាទសម្រាប់អ៊ំពូមីងលោកយាយលោកតាដែលចង់ផ្ដល់ជំនួយជួយឧបត្ថម្ភមកដល់គ្រួសារអ៊ំស្រីបាទតម្រូវការទី1បាទជួយប្រាក់បတ်បាំងជួសជុលឬក៏ជួយសង់ផ្ទះមួយល្មមគាត់នឹងគាត់រស់នៅបានទីចិត្តបាទគេហៅទីស្នាក់អាស្រ័យបានចិត្តល្អធំឲ្យធ្វើតែល្មមបាទតាមលទ្ធភាពហើយទី2អាចជាថវិកាខ្លះក៏នឹងគាត់ថែមើលខ្លួនថែខ្លួនឬក៏ទិញម្ហូបអាហារគ្រប់គងជីវភាពប្រចាំថ្ងៃបាទខ្ញុំបាទក៏គ្រប់អរគុណបើសិនបើនិយាយតាអ៊ំពូមីងចង់ជួយឧបត្ថម្ភដល់គ្រួសារគាត់អាចតាក់ទងមកកាន់ខ្ញុំបាទសម្បត្តិជនតាមរយៈលេខទូរស័ព្ទ0964242022 0964242022ឬក៏តាមរយៈ Facebook ឈ្មោះឈុំឈុនបាទរាល់ពាក្យពេចន៍កាយវិការណាមិនសមរម្យខ្ញុំបាទក៏សូមអធិស្ឋានអភ័យទោសបាទអរគុណគ្រប់ជំរាបលាជួបគ្នាវីដេអូក្រោយបាទចឹងជំរាបលាអ៊ំដែរអ៊ំណាបាទបាទអូអូមែនពុកទិញមកហូបមកពេលឲ្យពិសាឆ្ងាញ់ណាអ៊ំណាបាទបាទបងបាទបាទបាទអូយកុំបាទបាទបាទសុំបាយបាទបាទ